លោកតាលោកយាយបងប្អូនលោកពូអ្នកមីងដែលកំពុងតែជួបបញ្ហាចុកចកេះរយជង្គង់អាលងតាគៀកងាកចុកងាកអូយងាកស្រែកដើរដើរអង្គុយចុះអូយអង្គុយចុះងើបឡើងអូយគ្រប់កលៈទេសៈឲ្យតែហ៊ានបត់ខ្លួនអូយទៅណាអូយអូយនេះនឹងបាត់នៅពេលដែលបងប្អូនមានហាសងតាហាសងតាមានប្រភពច្បាស់លាស់នាំចូលពីប្រទេសបារាំងជាផលិតផលធម្មជាតិគិតគូរពីសុខភាពរបស់បងប្អូនដែលជួបបញ្ហាសរសៃសន្លាក់និងអាស៊ីតបងប្អូនដែលជួបបញ្ហាតាក់ទងនឹងសន្លាក់កុំទុកឲ្យយូរណាបងប្អូនណាតាន់ពេលយើងមានជំងឺតិចតិចយើងឈឺតិចតិចយើងជួបជាមួយនឹងហាសងតាខ្ញុំទទួលបានផលហើយបងប្អូនយើងដទៃទៀតក៏ទទួលបានផលដែរមិនមែនខ្ញុំចេះតែថាចេះតែអួតចេះតែប្រម៉ូទចេះតែផ្សាយឲ្យតែរួចពីមាត់ទេបងប្អូនឃើញខ្ញុំមិនដែលផ្សាយផលិតផលណាដែលមានលក្ខណៈភូតកុហកនិយាយតាមត្រង់ណាបងប្អូនដែលឃើញខ្ញុំផ្សាយទេតែនិយាយថាម៉ាត់ណាម៉ាត់ហ្នឹងសឹងតែមនុស្សសុំសិលហើយអញ្ចឹងនិយាយការពិតចង់ឲ្យបងប្អូនជាពីបញ្ហាអស់ហ្នឹងឈប់ល្អូឈប់ត្អូញឈប់ទៅពឹងគេជួយលើកខ្ញុំផងអូយយប់ឡើងគេងមិនត្រួលទេជួនកាលគេងក្បែរស្រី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 ធាក់ធ្លាក់លើក្រែក៏មានដែរបើមកយប់យប់គិតថាអូយរហូតឯងអូយរហូតខ្ញុំរត់តែសម្រាប់មិនបានហើយខានការងាររួមខ្នើយទៀតដោយសារងារតអូយតែអូយរួមខ្នើយមិនកើតវាអត់កើតអញ្ចឹងហាសង្តានេះអាចជួយឲ្យបងប្អូនធ្វើគ្រប់សកម្មភាពបានគេហៅថាដូចវិជ្ជាបញ្ជាអញ្ចឹងណារបស់ហាសង្តាតមអីខ្លះផ្លាស់ប្ដូរការហូបចុកអីខ្លះផ្លាស់ប្ដូរ everyday activity ការងារបច្ចុប្បន្នសប្តាហ៍នេះយើងធ្វើអីខ្លះយើងកាត់បន្ថយអីយើងថែមអីធ្វើឲ្យសុខភាពយើងល្អទាន់នៅតិចណាបងប្អូនណាជំរាបតាមត្រង់ណាហាសង្តាអាចជួយបងប្អូនបានគ្រប់ពេលវេលាគ្រប់ទីកន្លែងខ្ញុំដឹងថាបងប្អូនយើងជួបបញ្ហានឹងច្រើនទោះជាបទពិសោធន៍ខ្ញុំអាសាចុះទៅជួបនឹងបងប្អូននៅតាមសហគមន៍ឬក៏បងប្អូនយើងដែលជាអតិថិជនរបស់ខ្ញុំធ្លាប់ជួលខ្ញុំទៅកាត់សក់ការកាត់សក់អីចាស់ចាស់ខ្លះអូជួយលើកផងគាត់ណាឡើងទៅកាត់សក់ការចៅណាគេគ្រា3 4 5នាក់ហើយក្មេងសោះខ្ញុំសួរថាថៃតែឈឺសន្លាក់កាលនោះខ្ញុំអត់ទាន់ដឹងទេឥឡូវខ្ញុំដឹងហើយហាសង្តាខ្ញុំរកឃើញអញ្ចឹងខ្ញុំអាចទៅដើរជំរាបបានតាមផ្ទះទេមានជំរាបតាមហ្នឹងហាសង្តាអាចជួយបានខ្ញុំមានសាកសីបងប្អូនអ្នកប្រើបានផលហើយគាត់នឹងជំរាបបងប្អូនតាមក្រោយបងប្អូនមើលទាំងអស់គ្នាណា